បាទកត្រឹមដំណាច់បាទខែកក្កដាឆ្នាំ2024នេះឃើញថាការសាងសង់បាទកដាអាកាសយានដ្ឋានអន្តរជាតិដៃជូដែលមានតម្លៃវិនិយោគប្រមាណ $1,500 លានសម្រាប់បានបាទកដាជាង 80% ហើយនឹងក្រុមបញ្ចប់ការសាងសង់ឲ្យរួចរាល់បាទនៅចុងឆ្នាំ2024ខាងមុខនេះបាទនេះបយងតាមរបាយការណ៍ដែលផ្ដល់ដោយបាទអាយដាមបាទសិនច័ន្ទសេរីវុទ្ធារដ្ឋលេខាធិការនឹងជាអ្នកណែនាំពាក្យបាទនៃរដ្ឋលេខាធិការដ្ឋានអាកាសយានស៊ីវិលការងារសាងសង់អាកាសយានដ្ឋានអន្តរជាតិដៃជូដែលបានសម្រេចមកក្រាជាង 80% នេះបានចំណាយទឹកប្រាក់សរុបអស់ប្រមាណ $1,200 លានអាមេរិកហើយដែលជាការវិនិយោគបាទក្នុងភាពជាដៃគូរវាងរដ្ឋនិងឯកជនបាទជាមួយគ្នានេះការងារបន្តបន្សំបាទនៅក្នុងអាកាសយានដ្ឋានលំដាប់អន្តរជាតិដ៏ធំមួយនេះនឹងបន្តនឹងបញ្ចប់ក្នុងពេលឆាប់ៗខាងមុខនេះផងដែរបាទតាមការគូបញ្ជារបស់មន្ត្រីជាន់ខ្ពស់រូបនេះបច្ចុប្បន្នការសាងសង់បាទក្រៅអាកាសយានដ្ឋានអន្តរជាតិដៃជូមានបុគ្គលិកកំពុងបាទក្រៅថាកំពុងបម្រើការងារសរុបបាទជាង 15,000 នាក់នោះហើយក្នុងនោះបាទ 90% គឺជាជនជាតិខ្មែរគណៈគម្រងបាទក្រុមបញ្ចប់ការសាងសង់បាទសាងសង់នៅចុងឆ្នាំ2024ហើយបាទគ្មានអ្វីប្រែប្រួលនោះទេអាកាសយានដ្ឋានអន្តរជាតិបាទដៃជូនេះក្រុមសម្ពោធដាក់ឲ្យដំណើរការនៅពាក់កណ្ដាលឆ្នាំ2025ខាងមុខនេះតែម្ដងបាទទូនជនជាទីគោរពនិងជាទីមេត្រីបាទសូមបញ្ជាក់ផងដែរគម្រោងអាកាសយានដ្ឋានអន្តរជាតិដៃជូដែលមានតម្លៃបាទវិនិយោគ $1,500 លានអាមេរិកនេះគឺជាគម្រោងវិនិយោគរវាងរដ្ឋនិងឯកជនដែលរដ្ឋលេខាធិការដ្ឋានអាកាសយានស៊ីវិលបាទមានភាគហ៊ុនបាទគេថាវិនិយោគបាទ 10% ដែរអាកាសយានដ្ឋានអន្តរជាតិនេះបាទត្រូវបានគេរំពឹងទុកថានឹងដើរតួនាទីយ៉ាងសំខាន់បាទក្នុងការជួយជំរុញកំណើនសេដ្ឋកិច្ចនិងការដឹកជញ្ជូនតាមផ្លូវអាកាសទាំងក្នុងតំបន់និងក្រៅតំបន់បាទនាពេលអនាគតដ៏ខ្លីខាងមុខនេះបាទ